គួរឲ្យអាណិតក្មេងលក់មជូរ2នាក់ជិះម៉ូតូដឹកគ្នាក្នុងល្បឿនលឿនសង្ស័យងងុយដេកស្រាប់តែរេចង្កូតចូលផ្ទះប្រជាពលរដ្ឋបុករៀនទេវតាពេញដំណឹងរងរបួសធ្ងន់ធ្ងរទាំង2នាក់ក្មេងប្រុស2នាក់ដើរលក់គ្រឿងមជូរជិះម៉ូតូ1គ្រឿងពាក់ស្លាកលេខភ្នំពេញ 1AN5800 បានដឹកគ្នាបើកបរក្នុងល្បឿនលឿនហើយរេចង្កូតចូលផ្ទះប្រជាពលរដ្ឋបុករៀនទេវតាពេញដំណឹងបណ្ដាលឲ្យសន្លប់រងរបួសធ្ងន់ធ្ងរទាំង2នាក់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 7:06 ព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2022ស្ថិតតាមបណ្ដោយផ្លូវ371ក្នុងសង្កាត់បឹងតំពន់ទី2ខណ្ឌមានជ័យរាជធានីភ្នំពេញប្រភពព័ត៌មានពីកន្លែងកើតហេតុបានប្រាប់ TNM ឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញក្មេងប្រុស2នាក់ជិះម៉ូតូមួយគ្រឿងដឹកគ្នាបើកបរក្នុងល្បឿនយ៉ាងលឿនធ្វើដំណើរតាមបណ្ដោយផ្លូវលេខ371លុះពេលមកដល់ត្រង់ចំណុចកើតហេតុក៏រេចង្កូតចូលផ្ទះបងប្អូនប្រជាពលរដ្ឋបុករៀនទេវតាពេញទំហឹងបណ្ដាលឲ្យសន្លប់បាត់ស្មារតីរងរបួសធ្ងន់ធ្ងរត្រូវបានប្រជាពលរដ្ឋតាក់ទងរថយន្តគិលានសង្គ្រោះគ្លីនិកឯកជនសង្ការមកដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យគន្ធបុប្ផាក្មេងប្រុសរងគ្រោះទាំង2នាក់ខាងលើនោះតង់ស្អាយទៅនឹងមកពីលក់ដូរក្មេងប្រុសទាំង2នាក់នោះមានអាយុ14ទៅ15ឆ្នាំប៉ុណ្ណោះបន្ទាប់ពីកើតហេតុកម្លាំងសមត្ថកិច្ចជំនាញផ្នែកចរាចរណ៍ជើងគោកបានចុះទៅពិនិត្យមើលយកម៉ូតូក្មេងរងគ្រោះទៅរក្សាទុកជាបណ្ដោះអាសន្ននៅប៉ុស្តិ៍នគរបាលបឹងតំពន់ទី2ដើម្បីរងចាំដោះស្រាយពេលក្រោយ